ឃើញថាកាលពីថ្ងៃទី12ខែធ្នូឆ្នាំ2022ម្សិលមិញនេះគឺមានចករណីដែលបានបង្ហើបថាមានចភាពមិនប្រក្រតីនៅក្នុងការដាក់ដេញថ្លៃចំណតរថយន្តនិងកំពុងផាយចម្លងទុកដល់នៅក្នុងស្រុកសៀមបុកនៃខេត្តស្ទឹងត្រែងដែលការដាក់ដេញថ្លៃចំណតរថយន្តនេះគឺស្ថិតនៅក្នុងភូមិលើសង្កាត់ស្រះឫស្សីក្រុងស្ទឹងត្រែងខេត្តស្ទឹងត្រែងនិងកំពុងចម្លងទុកដល់គឺស្ថិតនៅក្នុងស្រុកសៀមបុកគឺមានភាពមិនប្រក្រតីដែលធ្វើឲ្យខាតបង់ចំណូលរបស់រដ្ឋមន្ត្រីសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តស្ទឹងត្រែងបានបើកពិធីដេញថ្លៃជាភាសីចំណតរថយន្តនៅក្នុងក្រុងស្ទឹងត្រែងនិងកំពុងចម្លងនៅក្នុងស្រុកសៀមបុកខេត្តស្ទឹងត្រែងសម្រាប់ការធ្វើអាជីវកម្មឆ្នាំ2023ដែលមានការចូលរួមពីលោកចាខេងតិតសីហាប្រធានមន្ត្រីសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តស្ទឹងត្រែងនិងភិគីពាក់ព័ន្ធដែលជាលទ្ធផលបឋមនៅក្នុងការដេញថ្លៃចំណតរថយន្តទៅលើចាបានទៅលើលោកស្រីអណិតប៊ុនដាលីដែលជាអ្នកកាន់កាប់ភាសីឆ្នាំចាស់នៅទំហំទឹកប្រាក់ចា56,900,000ដែលកើនឡើងចាចិត2,000,000រៀលបើធៀបនឹងឆ្នាំ2022ដែលមានទំហំទឹកប្រាក់55,100,000រៀលចំណែកឯកំពង់ចម្លងជាស្ថិតនៅក្នុងស្រុកសៀមបូកទំហំទឹកប្រាក់67,000,000រៀលនៅឆ្នាំ2023គឺលើឆ្នាំ2022ចំនួនតែ700,000រៀលតែប៉ុណ្ណោះដែលលទ្ធផលនេះធ្វើឲ្យមតិមួយចំនួនបានលើកឡើងថាចាការដេញថ្លៃនេះគឺមានភាពមិនប្រក្រតីតែព្រោះថាទំហំទឹកប្រាក់ដែលម្ចាស់ភាសីអាចប្រមូលបានគឺច្រើនលើសលប់ខណៈដែលម្ចាស់ភាសីអះអាងថាការប្រមូលភាសីចំណតរថយន្តបានតែជាង1,000,000រៀលប៉ុណ្ណោះនៅក្នុងមួយថ្ងៃតែតន្តនឹងរឿងនេះលោកម៉ាន់កុងអ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងបានប្រាប់ចាតាមទូរស័ព្ទនៅព្រឹកថ្ងៃទី13ខែធ្នូនេះថាគឺគ្មានហេតុផលឬក៏តិលហ័យកណាមួយដែលបញ្ជាក់ចាពីភាពមិនប្រក្រតីនោះទេដោយសារតែយើងមើលទៅចលរនីតិវិធីនៃការដេញថ្លៃនេះតែប៉ុណ្ណោះ